ីបាក់ចិត្តមិនដឹងប្រាប់នាងណារស់លើលោកាហាំងដូចមានតែអាយងើយមើលមេរិតតែចំបែនឹកពេលក្មេងពោពេញដោយភាពរីករាយជីវិតនេះស្គាល់ពីងគ្រប់គ្រាន់ទេឬមួយស្គាល់តែពីងថាគេមើលងាយព្រំក្រកសត់ខំមាត់ទ្រាំស្ពីឈឺចាប់លីនឹងទឹកចិត្តតស៊ូប្រាប់ខ្លួនឯងមិនអាចទន់ជ្រាយដាច់ខាតប្រាប់ខ្លួនឯងកុំបាំងទឹកចិត្តយូរបើចុះចាញ់អាចនឹងស្លាប់ត្រូវតែតស៊ូបដូរជំហានដើរកុំឈប់ចង់អ្នកក៏ស្រេចតែគេកុំចាយពេលកុំគួនឬខឹងស្អប់ពាក្យប្រមាថរបស់គេគឺជាអាវុធដុតរូលផ្លូវចិត្តឲ្យរឹងមាំពីងគ្រប់គ្រាន់ទេឬមួយស្គាល់តែពីងថាគេមើលងាយព្រោះក្រកសត់ខំមាត់ទ្រាំស្ពីឈឺចាប់លីនឹងទឹកចិត្តតស៊ូប្រាប់ខ្លួនឯងមិនអាចទន់ជ្រាយដាច់ខាតប្រាប់ខ្លួនឯងកុំបាំងទឹកចិត្តយូរបើចុះចាញ់អាចនឹងស្លាប់ត្រូវតែតស៊ូបដូរជំហានដើរកុំឈប់ចង់អ្នកណាថាអីក៏ស្រេចតែគេកុំចាយពេលកុំគួនឬខឹងស្អប់ពាក្យប្រមាថរបស់គេគឺជាអាវុធដុតរូលផ្លូវចិត្តឲ្យរឹងមាំបងដូចក្របខ្សាច់រស់ស្ងនៅក្នុងខ្យល់ខ្យល់គួចបើងវល់វល់បងក្បត់អូនតែពេលនេះគេក្បត់បងវិញបាយខជននីរតនាអបអសាទរ
ុំតែងតែនិយាយប្រាប់ខ្លួនឯងជានិច្ចត្រូវតែមានសង្ឃឹមដើម្បីឈ្មោះទៅរកអនាគតមួយដ៏ល្អប្រសើរសូមកុំបោះបង់ក្តីសម័យខ្ញុំអាចធ្វើបានខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាក៏អាចធ្វើបានដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច